xa sầm lên đi bay kia trên mốc ắt đo mà tất thế bằng phồn cuộc sống chỉ là tam đan Facebook với xa ní cứ trên mốc bây giờ con xoay hà thầy bà sẽ hán học bức gọp chuôn nó bê nóng à chạp bạp nóng có vị chánh chạp bạp cục khổng và nạp bạ nóng có vị chánh à xa sầm lên xoay nóng à lúc sau mình xí chạy tôn cho mỗi nó xoay nóng có vị chánh tài chẳng có phúc bì nè sọc hẹn ăn mó bóng phố nâng bà chứ cứ ý mà đòi mà thật ấy xa nóng chanh ban tại một ngày cốt chanh ta mà ngay rồi bóng phố sắp ta giúp lao lục xong xin bà ca tư mà nâng bà ca tham bà chứ bởi bóng phố ban mơ xa nóng ban khơi nhà ta có đại mù là hết ấy vậy bóng phố miên khơi nhỉ có thể xe thá mù là hết tòa luôn mình mù là hết đầm bay thay là xả bác mà mình mù là hết đầm bay chui sầm cua bạc là bà con đi phim phim luôn cứ quật tranh xa nó phân mà mong cứ đòi xa mù là hết tòa luôn mình ấy bằng con ai cái phiếp ạ xong xua bằng con thả ta lục xăm ngân xí bất bà cót chỉ biến tranh xa thá mù là hết tòa luôn mẹ ạ xong chui cảm ơn bà ban khơi xa nâng bên xong chui kìa mình thật ok tại bờ bong bò nam mình ban khơi xa nâng tế ok hát bà nhà hà có tranh xa nâng á nông à nâng nà xe nâng cứ bà bôn quát bao sợ nó sợ vẻng á bà bôn chọn co bỏ ngá bà bôn quát cá chá hát bán đi hai mình nuôi lục xoăn hàng xí cứ chưa mình nuôi đây mình đưa tham mình biên bỏ bọt khó khó nha bằng bố đó hơi bỏ bốn nâng việc tục chất nè tục chất đây luôn anh nè ba tao nam mà nam còn với ta đôi ta chứ bằng bố kinh sẹp ấy chở đặt xong xí à việc nhì xong thôi ấy bằng bố đây kinh chả bơi nhầm thợ chả bơi nhầm thợ thưa thẻ tam lục xoăn xí bây à việc còn lực bàn tá chả bơi mình đem đây có thương mà chứ có thương chưa đâu có đại khương chẳng này có thấy chưa đại gọi đó mình lực đôi dương lực phổi có lực chưa chúng to học biết trong trong đại nhá đôi chết và quân quát kết tha đây có nói gì nhí gì chẳng vậy chẳng á chẳng có mình bán kết tha đây có thôi đó lần á đó là tụm lìa xa nâng báo bằng con á đôi và quân quát đôi thử xong mình xin nâng thế tầm lạc thì lơ cả bù phân bao chẳng á chúng luôn các đám cả đá là triết nơi thì không phải đi trong một chấp và quân có thả ai trâu tại thôi là khách liên lệnh chốt thôi là dục bài chốt thôi ấy tầm ơ và quân có đó chia ai xong xí thơ xa mới phục trang tam Facebook bào hay đó đã mạch đã xây chở đã mù là hai toa luôn thằng gì bài phang mù là hai toa luôn bọn ôn ô nhà na có chứ ngon là rừng mù lại toạc luôn nè hơi chênh máu á xong bay tạc mà lúc chùm nứt là bác quát được nó bắt bác quát đó bằng bố này xong bay tài ê chai yên cấm sập kha dâm sập văn nhắc đây chùm nứt cái hai ta chùm nứt cái tiên phát đấy sẽ lăng căng trong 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 sờ lóc nơi sờ khói nè việc trên mắt người ta bớt mở xong bây ta a di sau đây anh nó người ta về khỏi cái việc phục lục mà luôn mà phục lục mở thì phải hơn đang ca xong đi lên những vật lộ xong bằng gì việc tọt cả họ về nhé có bên ta à bắt to bị xa đi trên mang tay mùi giúp cốt bằng bồn mùi thằng ngày cốt riêng về nơi cái này nè chẳng hạn bạn chỉ dưỡng chẳng lớp chun mong ôn chỉ đẹp tế linh sáng thế không nên khóc to ấy ta nó chỉ miên say miên nhi miên hưởng ấy chạy tông ấy hưởng ấy khóc sao là to ấy thứ ta thì chỉ đứng đây một buồn đôi chân lưỡi càng đàm viêm miên mù là hai bao bìa mà nước lục xong nhàng xí cứ chưa mình nước đè ruột nơi và dân phở bìa mát cái hai ta không tôi cứ bắn đó thì bố có tăng vì tôi cho nhầm vậy tăng tăng bìa dụ chiêm đọc xin mà ruột nơi không trà cố
nhắc á, nhắc chuột lóng á. Hơi kịp trong cái bắt đau, ai riêng, ai sốt. Mà con vô là, ừ, chẳng. Tôi nên cái lưu câu này tiết. Hơi mà thương vô bài thuê đam tuân bị tử bốn tí mà. Lôi bà bà bún năng á, bà bún năng còn miên chiên. Sao lôi kê à có bụng bố kê năng, vô, mình phòng bà thế. Vô liên nó là. Vô lệ. Bà bún vô khơn tới ca kích. Bà dương trong năng ấy, bị bố, vía rương năng, vía. Tôi chỉ dương trong nghĩa là mình bất. Có một tay vì cọp chuôn mà lại. Đóm lọc mà phải mà tất cả vì ca liên lên có đây từ cốt chặt đám chính. Trên nhà đánh bắt sống phía trên giấy ú anh càng sắp tật cốt nâng. Mình mến lia lên nhưng đòi y hướng to luôn ấy cứ rương nằm bấy chiết nằm bấy bạc cốt nằm bấy sống cua bạc cốt hai bà nằm bấy chẳng ngang cao phía ai sẽ bớt lia lên từ bốn mấy cầm mình thật xe ở cho ba mất hả lia lên đòi xa ấy đặt ở cho ba chẳng mất mẹ nói bằng bốn mẹ chạm này chăm chùm lực nâng á bạn đang gặp tên nó vừa mình đứng dưới thôi mà đá đòi nạp vào bốn bọn sọ ơi xe được khách liên lê nhói ọt đất đạo viện ngân một chân nghe viện đất đạo ở ấy chết tà na là bò bà bôn qua đó cứ bằng không hay là sao mà xí cứ ta tớ ai mà thương vô bài chết đấy à lục ở đây anh ai mà thương vô bài sọc mai tớ miên sấy chắn này chân mình bắt dây thì ngay tớ chúc cho anh sọc mai mà chúc thương vô bài thương một cái đôi chết đó anh dân kịch chắn á anh chân đi bà anh chân xong comment thá ok dương phục vệ như lên thì chơi nó chạm chỗ đọc trên bọt tí bia nó bán về chỉ rướng sẵn khăn vì nơi cái lại ni tê ở đây để dương chẳng lực nữa hay ni hai cứ chia vì rẹ bỏ ro đại bộ bạ bà trang kỳ lực á vì rẹ bỏ ro sân hà chiết xong thì làm xì nô luôn nó cao cần tôi có bẩn nó bỏ phục quân xong miệng si bà bôn ai chúc ai tới chia chỉ lên cứ tới chia chỉ lên phía mà bà bố này bà bôn chưa chẳng mến thom bà đá đi bà bôn có đây vô đó tôi trong lùm lực chẳng lục cầm sạc hai lục sao mà si ru hôm nay khi nông sạc than là phía cầm cô xa cứ khóc nêu đình mình hành đầy lục cầm sạc hai cứ chỉ đẹp căn chẳng cốt cầm cô xa tăng bị ơi màu nè và pon hay là con cứ ruột đòi nhơ đòi chiêm đòi tầm ra thì chia ra bao lục cầm giật hạ đòi chép quặn miên ẩm nát trong ca cục trống cầm cù xà nhiều lót trong dây dẫn tụ quặn miên xây miên nhi và má là pon coi hiện cọ mùi xong cầm giật hạ ok dây ở bìa nhi sạp bạn trang và vinh lục ai lục xăm bằng si vinh ở đây nè còn trở hương bạn đang xa nó nghe hay tầm mà nét cốt thì lý được bắn đăng xong bà bốn lục xong xí bớt sắc lục xong xí hãy bà không ai liên lên chúc à ta bay anh chúc ta chọn dọc mai thiệt ta chọn dọc mai thiệt bà có thể ta chúc bị xảy cái đăng thiệt nè bà tao chè lục xong xí ai chia sẻ ai phóng anh á khăn cầm sạp bài à nếu nhóm này gì ní có đòi xa tay bật kia cha mà nét kho thì dọc hẹn mà tê phép nhóm còn là mình ai bị tranh chung một bài này còn còn khó nữa có còn thà ở dưới nó như lớn hái do tới bị phía xa thì tư vô lẽ còn bất ở đây mình bất anh nắng về sầm khăn là lứa hai thò vô đó chẳng mà là phần năng tê đối với miền này ai chăn vào tay nó còn xua ta mạch bạch đăng trong ọt đăng tê trong ọt miền tình đây thì môi nó lục xong gì đó nhưng mà đăng những lực rừng đang ai bong bồn dương nhẹ lớn nó chiên buôn nổi vũ nhẹ cha là na ta kịch khơi mới ta ta với xong hay xong phò ớt tập năng ta chưa hay thử à vậy là miền hạt miền phò cô chứa rừng mình cô chứa à nó vị trí rừng được bao chứ ok chăng khăn ông rừng đi khi ông chăng xua là mấy cái sầm đuôi cái hai ta sầm đuôi trong cái là mấy bật cốt của rừng bật được vùng cái chó bằng chóp rừng tìm mũi đi và thiên là bật tìm mũi đi chẳng xua phải mật thả ta phải mật ai chưa thả mà nơi lộ xăm làng si bất chiêm
ពិតជាប្តីដែលរស់នៅក្រោមកន្ទុយក្បិនរបស់ប្រពន្ធគាត់មិនដែរទេបើមិនសូមជួយខ្ញុំថាអូខេហើយចាំយើងដកឃ្លាទៅនិយាយប្រធានបទទី2ព្រោះប្រធានបទទី2ហ្នឹងវាសំខាន់ណាសំខាន់មែនទែនបងខ្ញុំគិតថាប្រធានបទទី2នេះបើយើងលើកយកមកនិយាយក្នុងរយៈពេល2ឬ3ថ្ងៃទៀតនេះប្រហែលជានឹងមានមនុស្សជាប់គុកមួយចំនួនទៀតពីព្រោះវាបាទអូអូខេអូខេបាទអូខេហ្នឹងហើយអើក្មួយមេជួយជា account កងកល្យាណផងខាងក្រុមអរិញ2វេលានេះអត់ទេនៅ14 5អ្នកដែរបិទចោលបណ្ដោយមិន live នឹងបាយអារម្មណ៍ខ្ញុំហ៎ណាអូខេបាទអឺមានខ្លះជេអីអាស្វាជេសំងស៊ីអាស្វាឬមួយក៏អេសំងស៊ីអន់ជាងស្វាស្វាដាក់មេម្ដង3 4ហ៎អត់មានណាហ៊ានទៅអង្អង្អាក់មួយទៀតទេ10ហ៎សំងស៊ីអន់អន់ជាងស្វាគាត់ណាស់ហោខ្យៅតែមួយសោះប្រពន្ធបោចសក់អញ្ញៃពេញសុខរាំងញីញ័រញីញ័រទៅសេរកាត់លៀនលែងដាក់មូលហេតុតរខ្លួនវាមិនមូលហេតុដើម្បីសោចស្រង់ប៉ះទេមូលហេតុគាត់គឺមូលហេតុតរខ្លួនច្បាស់មូលហេតុតរខ្លួនគឺខ្ញុំយកមកខ្ញុំគុះវងមើលខ្ញុំចំណាំទៀតនៅក្នុងលិខិតរបស់គាត់ណាបាទអូខេឥឡូវនេះយើងបដូររឿងដូររឿងណាដូរមកប្រុសប្រាជ្ញគ្នាពីរឿងនយោបាយស្រុកខ្មែរក្នុងថ្ងៃនេះតាក់ទងទៅនឹងចំនួនរវាងខ្មែរឡាវខ្ញុំមិនបាច់ជម្រាបបងប្អូនក៏បងប្អូនអាចដឹងដល់ខ្ញុំមិនបាច់រំលឹកពីសាវតារបស់វាទេចំនួនខ្ញុំអត់ប្រើពាក្យថាសង្គ្រាមទេបងប្អូនណាពីវិសាលមិញយើងអាចប្រើពាក្យថាសង្គ្រាមតែថ្ងៃនេះសូមបងប្អូនមេត្តាសរសេរឬមួយក៏ចេញជាអត្ថបទនយោបាយអីសូមមេត្តាកុំសរសេរដល់កម្រិតដាក់សង្គ្រាមរវាងខ្មែរនិងឡាវត្រឹមសូមសរសេរត្រឹមចំនួនអូខេណាហ្នឹងហើយព្រោះវាអត់តបានផ្ទុះប្រវត្តិទេបើសង្គ្រាមខ្មែរថៃនៅប្រសាទប្រាពហាអានឹងយើងគួរតែហៅថាសង្គ្រាមតែរឿងឡាវនេះវាដូចថាវាមកគាត់ណាមកចំអិនកពឹសតែប៉ុណ្ណឹងទេក៏ប៉ុន្តែក្នុងថ្ងៃនេះយើងបានឃើញលទ្ធផលជាក់ស្ដែងគឺក្នុងនាមកម្មវិធីរបស់យើងសូមដាក់ឈ្មោះឬក៏កំណត់អំពីគេហៅថាអកប្បកិរិយានយោបាយរបស់សម្ដេចនាយករដ្ឋមន្ត្រីយើងគួរតែនិយាយថាគាត់មាននយោបាយការទូតបែបទន់ភ្លន់ក៏ប៉ុន្តែរឹងមាំមិនទន់ជ្រាយតែរឹងមាំមិនន័យថាមិនទន់ជ្រាយអូខេតើបងប្អូនអាចឯកភាពបានដែរទេជុំវិញជំនួសជុំវិញប្រហែលថ្ងៃហ្នឹងកើតតែ2ថ្ងៃហ្នឹងឯងសើមិញថ្ងៃហ្នឹងឯងសើមិញក៏ប្រកាសថ្ងៃនេះទៅឡាវវិលល្ងាចដូចទៅពងសោមអញ្ចឹងទៅវិលល្ងាចទេបងប្អូនប៉ប់ប៉ប់ចប់កិច្ចការតែធ្វើការតែប្រហែលម៉ោងដោះស្រាយបញ្ហារឿងជាតិមួយគឺចប់ក៏ប៉ុន្តែឃើញយើងឃើញលោកធ្វើនយោបាយការបោះទេសមហាឆ្លៀសវៃមុននឹងទៅចរចាមុននឹងទៅសួរហេតុផលរុញទាស់ទៅសិនណែបលោយណែបើមិនដោះវាយស្អីឡើងជីកប៉ោទៅជជែកគ្នាអានឹងគេហៅថាយកប្រៀបឈ្នះនៅលើសមរភូមិចរចា
គាត់ឆ្លាតអញ្ចឹងបងប្អូនទទួលស្គាល់ឃើញអញ្ចឹងហ៎យល់ទេក៏ប៉ុន្តែបងប្អូនទាំងនេះនៅក្នុងថ្ងៃនេះនៅលើសង្គម Facebook មានរឿងអ្វីផ្លែកដែលផ្ទុះឡើងជុំវិញបញ្ហាចំនួនខ្មែរហើយនឹងឡើងនេះយើងបានឃើញពួកប្រឆាំងខ្ញុំប្រើពួកឆ្កែប្រឆាំងដែលវាចេញប្រភពមកពីបរទេសមានមេខ្លោងមានប្រព័ន្ធរបស់វាមានមេបញ្ជាការរបស់វារៀបចំហើយស្រេចពីបរទេសបានបង្ហោះព័ត៌មានថាចំនួនខ្មែរថៃមួយប្រពេចភ្នែកនេះមួយចំអិនកំពឹសនេះគឺមិនមែនជាចំនួនពិតប្រកបទេវាគឺជាអุบายកលរបស់លោកហ៊ុនសែនដើម្បីសំទោសបងប្អូនដឹងជាវាថៃវាទេអាមួយនេះមិនជាមិនទេមិនជាវាអត់ដូចអត់ដិតមិនណាបានណាស់ដាច់ប៉ុន្មានដាច់តាអា iPhone លេខហ្នឹងវាទនាមព្រើមដល់ណាបាត់ហើយមិញលេលើលេលើឃើញអានោះវាដោតថ្មជាប់រហូតក៏មិនតែយូរថយថយថយសោះ 10% ហើយបើយូរឡើង 100 ជាងហើយនេះ account កងកលយ៉ាងនេះយ៉ាប់មែនហ្មងតាសវណ្ណនេះហើយពលាងទី9លេខាខ្ញុំនេះអត់មកជួយទៀតក៏ទៅវល់រៀនមើលសភៅយូរយូរបានគាត់មកជួយម្ដងអាយ៉ាដល់ណាហើយមិញនេះហ្នឹងហើយខ្ញុំឃើញតែអ្វីដែលខ្ញុំឃើញជាក់ស្ដែងណាខ្ញុំឃើញ account ជាច្រើនក៏មិនតែលេចធ្លោជាងគេ account របស់ក្មួយប្រុសម្នាក់ដែលប្រើប្រាស់ឈ្មោះថាអសូរកាយរាជបុត្រអសូរកាយនឹងបានបញ្ចេញជាคลิปវីដេអូឲ្យពួកនោះគេនាំទៅ share រាប់ម៉ឺន share រាប់ K share វាបាននិយាយថាការពិតចាំឈិននេះក៏ចាំដែរប៉ាងសុខឿនក៏ចាំដែរវាថាគឺជាឧបាយកលគឺជាការរៀបចំឈុតឆាកជាល្ខោនដើម្បីបន្លំភ្នែករបស់ប្រជាជនបងប្អូនឃើញទេថាគឺជាការរៀបចំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសុំកលុំគ្នាជាមួយនឹងយួនហើយនឹងឡាវពីព្រោះវាថាយួននៅពីក្រកគប់ក្រងឡាវហើយមកធ្វើជាឯងស្អីណាមានចំនួនគ្នាឈានពៀនគ្នាអីចឹងទៅរួចហើយដើម្បីឲ្យអីញលោកយុរ៉ាំទេហ៊ុនសែននឹងចេញមុខចេញអីទៅដោះស្រាយចឹងទៅដើម្បីយកគុណសម្បត្តិចំណុចនេះហើយបានជាយើងលើកឡើងមកដាក់ជូនឲ្យបងប្អូនជួយពិចារណារឿងនេះយើងស្ដាប់ទៅវាហាក់ដូចជាធម្មតាធម្មតាក៏ប៉ុន្តែសម្រាប់ផ្លូវច្បាប់រឿងនេះគឺមហាធ្ងន់ពីព្រោះវាជារឿងបំពុលថ្នាក់ជាតិរឿងវាបំពុលថាយួនមកចាប់ក្មេងវាយកកលៀនខ្ញុំគិតថាអានឹងវាទោសមួយហើយតែទោសនេះនៅអត់ធ្ងន់ប្រហែលនឹងការបំភ្លៃព័ត៌មានថ្ងៃហ្នឹងតាក់ទងនឹងរឿងចំនួនខ្មែរខ្មែរឡាវនឹងទេវាធ្ងន់ធ្ងរណាស់វាប៉ះពាល់ទី1ទៅដល់នយោបាយថ្នាក់ជាតិរបស់ខ្មែរទី2វាប៉ះពាល់ទៅដល់ភាគីប្រទេស
ประเทศเวียดนามติไม่เปาะปอลตลอดสุดระบบประเทศลาวที่ซาเนี่ยเวียเจงแต่มวยนั่นไงเวียเปาะประเทศไม่มาบอลยอลโดยเช่นไงตกนี่ตกนี้มาบอลนะบาสันเกี่ยมเมียนฉบับสกมายยืงเมียนกาบังเจ้าละตัวปัญหาจะบดนะกิโยบีบอกบังเจ้าเลยแต่อยู่อันเมียนจังไฮตึกขยมจังสู้จะบอกบอลโอนท่าเน็ตได้ประดิษฐ์เรื่องนี้เลยรวมแตงเน็ตบังฮะแตงเน็ตขมปุ้งใจขมบังโจลตาคู่เมียนโตจับกิโยบันยอดกุ๊กได้หรือตีส่งช่วยกับมันมาแวะติดม้าบ่ไอ้กับเพียบท้าปู่อันนี้สักซ้ำต้องจบกุ๊กเมนส่งกับมันท่าโอเคให้มันจะจีบยืนหนึ่งยืนหนึ่งเลือกท้าท้าจบกุ๊กมาจ้าบ่ปู่นางเวียนเพียบเชิญเมนเลยสกแข็งเพียบเคยเพียบเพอเขาคลายคลายจับไปบ้านเลยโอเคยืนหนึ่งเลือกยกปัญหานี้บอกโปรปรายบ่ากุ๊กผัวยืนอัดเมียนไอ้แขกพี่กุ๊กเออาจจะรักทำไมป้าประช้างบ้าเหมือนกุ๊กวิอัดสังข์จำมาบางคนนะบ่ก้มแต่จับผัวอันนั้นยอดกุ๊กอ้อผมวยดับเนี่ยแล้วกุ๊กไปซอบ่ก้มได้ลูกซ้ำแรงซีรถเจงผีสกปะสกขมาไปหายยิมนั่งฉลาดชอลมาเจบตุกอ้อยอามีจบันรานเนื้อแก้วสกอ้าเนื้อแก้วสกอ้อยเนื้อครองสกอาสมเยียอาอาปมมวยจะดับเนี่ยแล้วไงได้กับปุ้งแต่จบกุ๊กไปซอว่าไงนั่งบะเส้นจะประดอยพี่อ้อยอ้อยพี่โกเป็นสุกุมดีอ่ะยืมขึ้นไทยสกไปส่งบอลปนช่วยพี่จานนะเลยจังหวัดนี้แต่ไอ้กับเพียบท้าปวอันนี้ซ้ำเลยมอมนึงจอกกุกอัดได้เวียนมอมในเยท้าจมลูกมาลาวนี่กู้จีเรื่องสไนจีเรื่องประเด็นจีเรื่องเต้าเต้าขี้เรือเวียนคนแซงจีมวยนังลาวให้จีมวยนังเวียดนามปากกาจีเรื่องนังลาวนังใบปลาเล็มปลาล้อมมาเตะระบอมมาหาชนให้เหม็นเหม็นถมแต่มาเตะเชียร์ได้หรือเปล่าปีเป็นไปพบโลกแต่น้ำมันดังตะขมายยึงนายโยรัมเทรย์ยึงจับดำจะลัดทอดส่งไปเถอะในเรื่องสกัดโลกก็เกี่ยวชาบไปร้องเลยกี่ท่าอ่อนอ่อนอ่อนปีขมายหลายวัยเนี่ยเถอะเหม็นอ่ะเหม็นไหนโดยเช่นนี้ก็ต้องแต่จังจะมีบางคนท่านส่งคอมเมนต์นะกาบางฮอตกาคอมเมนต์ได้แตะต้องแต่นั่งเรื่องจุ่มลู่หรือเปล่าทำไมให้นั่งลายนี้จมกระตักตรงไทยเนี่ยเอาตัวมีปลอตกรรมไหมแต่ยังกระตักไปจะเอ็ดยังอยู่นั่งมีนแต่ฉบับนะฮอตเช่นมาปลอตกรรมเลยให้บางคนเตรียมครูนกลมอ่างเราอันไอ้ที่เขาอันเนี่ยเขามันปิดพร้อมอันมันดักชั่วอันมันดักรูปอันพร้อมไอ้ตัวอันหนักเคยมันประกาศเตะตุ้ยเฟซบุ๊กมันรูปประกาศนะก่อนอ่ะแผลปนังไงเฟซบุ๊กมันแมนประอันมันแมนเตะมาดาประกาศเตะเฟซบุ๊กคือมันรูปประกาศให้มันรูปก็อาจจับมันรูปเล่นเฟซบุ๊กจับกบบ้านได้กบอ้างถ้าไอ้นั่งคอมไฟคอมไฟคลายกบปุ้งแต่ลีนนั่งไงแต่ดอกแกขนองไงไปถอยขนองกับทำบานได้บ่าวซึ่งจิกิจังก้มก่อนบ่าจังรอลกาขมันรอลกาบังฮอกแตะต้มหนังปัญหาหนังส้มไปจัดกุ๊กไอ้เหม็นเต้นติดปลวกกำรัดบังเพลย์กาปดิเวียเหม็นเหม็นกำรัดถนัดละบอมละบอมเอ้เวียกำรัดถนัดสักอุกกระไทยอ่ะนั่นแกหาว่าอุกกระตะจนนะตัวอุกกระ
មិនមែនទោះថ្នាក់មកឈឹមទេសូមបងប្អូនកូនក្មួយប្រយ័ត្នប្រយែងផងនិយាយនេះបើកចិត្តមកប្រោកប្រាជ្ញយករឿងនេះជាបកាលក្នុងនាទីយប់នេះក៏ព្រោះតែតាសវណ្ណនឹងអត់ចង់ឃើញបងប្អូនជាប់គុកទេអត់ចង់ឃើញខ្មែរយើងជាប់គុកដោយសារភាពដង្កងខ្លៅភាពមិននេះឬគេថាក៏ថាតាមគេប្រយ័ត្នដល់ពេលគេចាប់យកមកគក់សាប់ថាខ្ញុំមិនដឹងទេនឹងខ្ញុំលឺអនុថាដែរអាហ្នឹងណាហើយសុំទោសផងម្លាច់អើយតែហួសពេលហើយប្រយ័ត្នណាគ្រាន់តែចង់ជម្រាបអញ្ចឹងទេហើយបងប្អូនបើចង់ចូលគុកក៏ប្រហោះទៀតទៅក៏កំបិនទៀតទៅយល់អត់តែនេះជាបំណងល្អជាបំណងល្អរបស់កម្ពុជាយើងតែប៉ុណ្ណោះចោះពួកអានៅបតទេឥឡូវនេះខ្ញុំសុំតាងសំណួរនេះជូនបងប្អូនបន្តិចឧទាហរណ៍ថាក្មួយប្រុសម្នាក់ដែលមានរហស្សនាមថាទេវបុត្រអសូរកាអីស្អីគេនោះគាត់ចេញជាសារសម្លេងចេញជាឃ្លីបវីដេអូខ្លីទេហើយគាត់ចោតត្រង់ត្រង់អញ្ចឹងហ្មងគាត់ថាហ៊ុនសែនគឺជាអ្នកប្រឌិតរឿងនឹងឡើងជាអ្នកបង្កើតរឿងនឹងឡើងបងប្អូនអាឆាំឆានីក៏វានិយាយអញ្ចឹងអានសិពួកមេខ្លោងវាហីហើអាប៉ាំងសខឿនក៏វានិយាយអញ្ចឹងដែរដូចគ្នាគាត់វាអត់ចេញជាឃ្លីបវីដេអូតែវាចេញជាអត្ថបទហើយវាញុះញង់ឲ្យពួកនឹងសៀនិយាយពីព័ត៌មានអញ្ចឹងអាសៀដូចទៀតក្នុងពេលដែលយើងនេះផោតអស់មួយនគរកងទ័ពទាំងមេទ័ពទាំងកូនទ័ពទាំងប្រមុខរដ្ឋាភិបាលមន្ត្រីអ្នកមុខនេការគេផោតឆោឡោមកនគរវាបែរជាផុសទៅកលាំងបៀងយល់ទេវាផុសទៅកលុយថុយដើម្បីអីវាខ្លាចបងប្អូនប្រជាពលរដ្ឋខ្មែរនេះដឹងគុណសម្ដេចហ៊ុនសែនដឹងគុណលោកហ៊ុនសែនអីខ្លាចបោះឆ្នោតឲ្យលោកហ៊ុនសែនឆ្នាំ2018ទើបវាប្រឌិតរឿងនេះឡើងតែវាអត់ដឹងថាការប្រឌិតរបស់វានេះវាបានជះឥទ្ធិពលទៅដល់3ប្រទេសមិនមែនតែប្រទេសខ្មែរមួយទេវាហ៊ានចោទថាទាំងខ្មែរទាំងឡាវទាំងប្រទេសវៀតណាមសុទ្ធតែរួមគំនិតគ្នាបោកប្រាស់បង្កើតរឿងចំនួននេះឡើងមកប្រវិចនិចដើម្បីយកប៉េហើយយកគុណសម្បត្តិណាក្មួយអាចខមមិនជេរខ្ញុំក៏បានបញ្ចោខ្ញុំក៏បានដាក់តម្រាយខ្ញុំក៏បានអត់បញ្ហាក៏ប៉ុន្តែចង់ជម្រាបថាសម្រាប់ចំណុចនេះមួយណាប្រយ័ត្នជ្រុលដៃបង្ហោះឬមួយក៏ខមមិនណាសូម្បីតែខមមិនក៏មានបញ្ហាព្រោះទូនេះធំហ่ะចង់អានេះខ្ញុំបើមិនជឿទេសាក់ទៅមុខលើអីខ្ញុំជាប់គុកជាប់គុកពួកឯងណាយល់ទេចង់ជម្រាបបងប្អូនចេះយើងធ្វើម៉េចដើម្បីចាប់ពួកខ្មែរដែលនៅបរទេសដូចជានៅអាមេរិកអូស្ត្រាលីឬក៏បារាំងបាទវាអត់ទើក្បាលមួយណាដោយសារអីវាអាងវានៅបរទេសវាអាងថាវារស់នៅក្រៅច្បាប់នៃប្រទេសខ្មែរមែនអត់បងប្អូនត្រូវទេទើបវាហ៊ាននិយាយក្បាលចែកក្បាលចិត្តវានេះជាបញ្ហានេះជាប្រូប្លែមតាំងពីដើមរហូតមកទល់នេះម៉ោងហ្នឹងម៉ោងនេះយើងនៅតែដោះស្រាយបញ្ហាហ្នឹងអត់បានអញ្ចឹងខ្ញុំសុំតាំងសំណួរឥឡូវនេះមានចិត្តបាទចិត្ត600អ្នកហើយដែលចូលរួមកំពុងតែស្ដាប់ការពោលប្រាជ្ញរបស់យើងតើមានអស់លោកស្រីណាចេះដឹងពីរឿងច្បាប់នេះមួយខ្ញុំលើកឧទាហរណ៍លោកទៀតលើកយើងចាក់ស្ដែងមកឧទាហរណ៍ថាលោកកដែលនៅអាមេរិកឧទាហរណ៍លោកអលេញស្អីសូរកាយស្អីគេហ្នឹងឬក៏ឆាំឆានីឬក៏ប៉ាំសខឿនអីអញ្ចឹងគាត់ចេញសារមកជាលក្ខណៈប៉ះពាល់កម្រិតធនធ្ងរអញ្ចឹងតើខ្ញុំសួរណាតើស្ថានទូតខ្មែរដែលប្រចាំការនៅបណ្ដាប្រទេសអាមេរិកនោះនៅបណ្ដាប្រទេសអូស្ត្រាលីឬមួយក៏នៅសកប្រាំងនោះមានសិទ្ធិប៉ណ្ដឹងអាមេស៊ីអស់នោះ
ដែរឬទេសូមឆ្លើយខ្ញុំនិយាយស្ថានទូតស្ថានទូតខ្មែរយើងមានទូតខ្មែរនៅអាមេរិកនៅអូស្ត្រាលីនិងនៅប្រាំងសួរថាអស់លោកទូតទាំងអស់នោះតើអាចដាក់ពាក្យបណ្ដឹងប្តឹងទៅរដ្ឋាការនៃបណ្ដាប្រទេសដែលខ្លួនឈរជើងនោះដើម្បីឲ្យចាប់ជននោះមកផ្ដន់ជាទោសបានដែរឬទេបានអត់ចាំសួរអញ្ចេះព្រោះខ្ញុំវាអត់ចេះច្បាប់ដឹងទេជួយតិចមកឬមួយក៏អត់បានទេគេនោះគេទៅជាសញ្ជាតិអាមេរិកហើយអេមិនអាខ្ញុំវាអត់យល់ដែរណាមើលបងប្អូនណានៅបារាំងបងប្អូនណានៅអាមេរិកអាចជម្រាបជូនតិចបានអត់សួរថាពីពួកខ្ញុំគិតទេការគិតរបស់ខ្ញុំឯងស្ថានទូតខ្មែរដែលនៅប្រចាំការបរទេសគឺជាតំណាងឲ្យប្រទេសយើងមួយឯងមែនទេទូតខ្មែរគឺតំណាងឲ្យមាតុភូមិយើងទាំងមូលមែនអត់ហេតុអីក៏អត់មានសិទ្ធិបដិងអ្នកដែលធ្វើឲ្យប៉ះពាល់ផលប្រយោជន៍របស់ប្រទេសខ្លួនទូនឯងជួនជាតិឯងខ្ញុំអត់ខ្វល់ទេក៏ប៉ុន្តែតែឯងបានចេញសារថ្លែងមកសំល្មមហ្នឹងអាចដាក់បន្ទុកបានយើងបដិងគេទៅបានអត់ណោះជួយជំរាបតិចមកបងប្អូនដែលចេះដឹងណាបងប្អូនណាខ្ញុំអត់ចេះអ្វីដែលខ្ញុំអត់ចេះខ្ញុំអត់ហ៊ានថាដែរសួរបងប្អូនហើយណា Yes ពូពាក្យច្រើនមានសិទ្ធមែនអីឬក៏យើងគាត់ថាអារម្មណ៍យើងនឹកឃើញសំរុំដូចខ្ញុំថាមានដែរចេះថាតែខ្ញុំអ្វីដែលខ្ញុំសួរតែផ្លូវច្បាប់ហ่าបងប្អូនណាច្បាប់ឥឡូវនេះបងប្អូនអាចឆ្លើយតាមអារម្មណ៍ទេតាមហេតុតាមផលទេតែខ្ញុំសួរតែច្បាប់តើមិនដែរបានអូលោកប៉ែនម៉ារឌីច្បាស់ណោះខ្ញុំថាបើសិនជាស្ថានទូតនៅថៃក្ដីអ្នកអាពួកខ្មែរយើងកម្មករនៅថៃអត់តន់ចូលសញ្ជាតិថៃទេអាពួកហ្នឹងគាត់ទៅស្រួលទៀតលោកទូតនៅថៃហ្នឹងបើសិនជាឃើញអាណាមួយចេញសារមកខុសអីដាក់ពាក្យបណ្ដឹងទៅប៉ូលីសរបស់វាទៅតម្រូវថៃហ្នឹងឲ្យចាប់ខ្លួនអាហ្នឹងទៅបានអត់ហ៎នៅអាមេរិកលោកទូតនៅអាមេរិកហ្នឹងចាត់ការទៅអាមួយហ្នឹងនៅរដ្ឋណានៅ state ណាចាត់ការទៅមិនចុះបងប្អូនអាចបានអត់ហេតុអីក៏បដោយឲ្យវាជីសេះលេងដៃកកោពេញសង្គម Facebook អញ្ចឹងណាបងប្អូនអត់ដឹងដែរពូបាទខ្ញុំអត់ដឹងបងប្អូនណាដឹងជួយណាអូខេសោកស្ដាយដែលពួកយើងដូចថាវាអត់ច្បាស់អូខេឲ្យស្ថានទូតធ្វើការងារនេះបាទហើយយើងជាថាអញ្ចឹងថាឲ្យធ្វើហ្នឹងតែដឹងគាត់ធ្វើឬមិនធ្វើចាប់អាហ្នឹងយកទៅញាត់គុកមិនបាច់បញ្ជូនឯងមកស្រុកខ្មែរទេមិនបាច់ធ្វើបក្សាបានទេជាប់ញាត់គុកនៅអាមេរិកទៅក៏បានដែរពួកប្រជាជនអាមេរិកឯងជាប្រជាជនអាមេរិកចូលសញ្ជាតិអាមេរិកចូលសញ្ជាតិបារាំងក៏ដោយតែឯងបានធ្វើខុសជាមួយនឹងប្រទេសខ្មែរហើយយើងដាក់ពាក្យប្តឹងទៅមែនអត់បងប្អូនដែរឃើញ FBI មកស៊ើបក្តីដល់ស្រុកខ្មែរអត់មានណាអើចឹងរឿងអីខ្មែរយើងមិនដេចក៏មិនបញ្ជូនប៉ូលីសទៅស៊ើបក្តីនៅអាមេរិកវិញទៅហើយវាមិនអាហ្នឹងចាក់អាហ្នឹងយកទៅញាត់គុកម្ដងមើលឥឡូវទោះវាអញ្ចឹងបងប្អូនទោះវាអញ្ចឹងវាហ៊ានចោតដោយចំហដោយចំពោះថាព្រឹត្តិការណ៍ពីថ្ងៃនេះទំនាស់រវាងខ្មែរហើយនឹងឡាវនេះគឺជារឿងសិតអាក់ជារឿងរៀបចំឈុតឆាករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយនឹងភាគីឡាវហើយនឹងភាគីយួនចូលដៃគ្នាធ្វើមិនដើម្បីកេងចំណេញយកដណ្ដើមយកសិលឹកស្រោតពួកកណ្ដាគីបោះស្រោតហើយអេ
អានឹងវាចឹងហ่าបងប្អូនណាអូខេខ្ញុំគិតថាថ្ងៃនេះខ្ញុំសុំប្រុកប្រាច់ត្រឹមប៉ុណ្ណេះណាបងប្អូនណាហើយយើងទាំងអស់គ្នាក៏មានមោទនភាពសម្រាប់យើងដែលយើងមើលឃើញកាក់ពិតយើងគិតថាយើងមានមោទនភាពណាស់ដោយសារយើងមានអ្នកដឹកនាំម្នាក់ដែលឆ្លៀសវ័យជាទីបំផុតពិសេសបំផុតគឺលើវិស័យការទូតនិងយោធាហើយអាវិស័យ2ហ្នឹងហើយដែលលោកសំរងស៊ីហើយនឹងកំសខាអត់មានទេបងប្អូនយល់ទេលោកសំរងស៊ីវិជាតបបានអត់ថាអត់ចេះហ្នឹងអាមសៀនហ្នឹងតបាញ់តែមកគ្រាប់ហ្នឹងលេចដូមដាក់ខោបាទឡូវលោកកឹមសុខាចេះអត់ធ្លាប់ឆ្លងកាត់សមរភូមិអត់ចេះយុទ្ធសាស្ត្របញ្ជាកងទ័ពអត់ថាអត់ទេចាំវិស័យការទូតថាចេះអត់អាហ្នឹងរត់តែល្ងងគោងាប់ទៀតទេព្រោះអត់ធ្លាប់ដឹកនាំប្រទេសអាហ្នឹងវាអញ្ចឹងណាបងប្អូនហើយបងប្អូនឃើញយុទ្ធសាស្ត្រយុទ្ធសាស្ត្ររបស់អ្នកដឹកនាំយើងឯងប្រើផ្នែកយោធាផឹងប្រកាស6ថ្ងៃទៀតអសានវាថ្ងៃទី17មិនចេះអញវាយប្រើពាក្យអញ្ចឹងប្រើយើងស្ដាប់ក្នុងថ្ងៃទីក្នុងនាទីដំបូងម៉ោង9ព្រឹកឃើញស្ថានភាពហ្នឹងតឹងតែងហ៎បងប្អូនអូខេ2ម៉ោងក្រោយក៏ប្រកាសផឹងថាអត់អីទេស្អែកថ្ងៃ12គាត់នឹងហោះថ្ងៃហ្នឹងថ្ងៃ12គាត់បង្ហោះទៅជួបគ្នាជាមួយនឹងនាយករដ្ឋមន្ត្រីឡាវហើយបងប្អូនដឹងឯងដល់ពេលទៅជួបនាយករដ្ឋមន្ត្រីឡាវបែរជាមកសុំទោសភិក្ខុខ្មែរយើងសុំទោសសម្ដេចថាសារដែលសម្ដេចសារអេឡិចត្រូនិកដែលផ្ញើទៅនឹងគេអត់បានទទួលទេវាមិនដឹងវាហោះហួសទៅប្រទេសឡាវទៅធ្លាក់ឯណាបាត់ទៅដល់ទីបេចិនក៏មិនដឹងគាត់ថាអត់បានទទួលអឺចាំណាបើគាត់បានទទួលពីមុនមកហ្នឹងណាម្លេះសំគាត់នឹងដោះស្រាយគាត់នឹងឆ្លើយតបមិនអោយមានរឿងនេះទេណែទៅចេះយីសម័យនេះហើយបងប្អូនសម័យនេះហើយដល់ឆ្នាំហើយសារនោះសារកម្រិតឆ្នាំជាតិហ៎បងប្អូននាយករដ្ឋមន្ត្រីម្នាក់ផ្ញើទៅនាយករដ្ឋមន្ត្រីនៃប្រទេសមួយទៀតគាត់ថាក៏បានទទួលផងអូខេតែបើអញ្ចឹងក៏អញ្ចឹងទៅឃើញទេទុនភ្លុនលើវិស័យការទូតតែមិនមែនទុនជ្រាយទេគឺរឹងមាំរឹងមាំស្អីរឹងមាំលើវិស័យកងទ័ពដៃម្ខាងចរចាដៃម្ខាងបញ្ជាទ័ពត្រៀមឲ្យហើយតែអញចរចាមិនត្រូវម៉េចនេះអញ្ចឹងសួរថាធៀបបែបនេះសូមបងប្អូនជន់រួមជាតិទាំងឡាយលោកជួយពិចារណាសួរថាតើធៀបស្គាល់ពាក្យធៀបទេធៀបគេហៅថាវិជានេះតម្រេះនេះសួរថាលោកសំនឹងស៊ីឬក៏មន្ត្រីបពប្រឆាំងមានអត់ចង់សួរថាបើណាវាអត់មានជាបាច់ឆ្លើយចាំអត់ចង់ឲ្យបងប្អូនឆ្លើយឆ្លើយចលោះហ្មងថាអត់មានទេមែនទេអត់មានទេដឹកនាំប្រទេសតកម្រិតនេះណាបងប្អូនណាតោះតកម្រិតនេះណាបងប្អូនឃើញអត់ជំនួសដែលយើងគិតថាផ្ទុះហើយខ្ញុំខ្ញុំគិតថាផ្ទុះហើយគាត់នៅលើគាត់លោកនិយាយពីម៉ោង9ព្រឹកហ្នឹងថាផ្ទុះយ៉ាងហោចណាស់ក៏2-3ខែដែរតម្រាំនៅរកតំណស្រ័យឃើញសង្គ្រាមនេះมันអន់ជាងសង្គ្រាមនៅថៃទេទូហើយមកនេះទូសັບតែមួយប្រពេចភ្នែកកែឥឡូវបងប្អូនជឿជាក់ថាយើងមានមេដឹកនាំម្នាក់ឆ្លាតវៃលើកិច្ចការការទូតនិងយោធាដោយការគិតរបស់ខ្ញុំតែអត់បើបងប្អូនទាំងអស់គ្នាគិតឃើញអញ្ចឹងសូមជួយខមមិនថាអូខេមួយគ្រប់ត្រោអ្នកដឹកនាំយើងពិតជាព្រោះអនុលទ្ធផលវាឃើញជាក់ស្ដែងអញ្ចឹងបានខ្ញុំយកមកនិយាយ
បងប្អូនមានមោទនភាពអត់នៅពេលដែលប្រទេសជាតិរបស់យើងមានអ្នកដឹកនាំម្នាក់ដល់ពូកែអញ្ចឹងណាព្រមទទួលស្គាល់ថាពាក្យអូខេអត់អរគុណលោកប៉ៅសុផលលោកកឹមហួរបាទសំសមឿនកុលស៊ីណាបាទបាទពួកគាត់ជាប្រមុខដឹកនាំនៃប្រទេសណាបងប្អូនមិនមែនដឹកនាំតែ CPP ទេមកប្រទេសនេះមាន CNRP ដែរអូខេក៏ចង់ជំរាបប៉ុណ្ណឹងឯងបើប្រទេសនេះកើតសង្គ្រាមពួកអាប្រឆាំងហ្នឹងក៏វារងទុកដែរបើប្រទេសនេះបានសេចក្តីសុខសบายពួកអាឯងប្រឆាំងហ្នឹងក៏វាបានសบายដែរមែនអត់ពួកវាជាក្តោបវាជាចង្កោមនៃមិត្តភូមិយើងហើយលោកតើធ្វើការងារនេះធ្វើដើម្បី CVP ឬមកធ្វើដើម្បីកម្ពុជាមែនអត់ឥឡូវខ្ញុំសួរសំណួរមួយទៀតឥឡូវបងប្អូនខមមិនអូខេហ្នឹងមកខ្ចាល់សិនទៅណាបងប្អូនណាបាទខាងខោកកយ៉ានប្រចាំដែរអរគុណបងប្អូនបាទអូខេបាទអូខេជ័យចន្ទថាអូខេបាទអរគុណច្រើនបាទមកលោកយ៉ាន់សុផលក៏អូខេបាទអរគុណច្រើនណាអរគុណណាស់បាទអរគុណចង់លោកមិនអូខេក៏បានដែរអត់អីទេអរគុណដូចគ្នាឲ្យតែបានខមមិនចូលពីព្រោះវេទិកាយើងគឺជាកន្លែងដែលយើងសំដែងមតិយើងអត់បានហាមឃាត់មរាមដៃរបស់បងប្អូនមិនឲ្យខមមិនឡើយអូខេណាអានឹងវាចឹងនៅពេលដែលប្រទេសជាតិជួបបញ្ហាអត់ដែលឃើញមានមុខបបឆាំងមុខជួយចូលរូបខ្ញុំប្រើពាក្យចឹងណាណែវាឆ្ងល់អញ្ចឹងមួយទៀតដល់បងប្អូនគាត់ថាខ្ញុំចូលមកខមមិននឹងសូររបស់ខ្ញុំមកជេរម្រាយខ្ញុំហើយល្ងងឯងល្ងងណាក់នឹងណាក់ក្បួយឈ្មោះប្រឆាំងទាំងឡាយគាត់មកជេរខ្ញុំអញ្ចឹងគាត់ថាអ្នកអកចាអាកាចឯងមានដឹងថាសប្ងៃអាណាគេកាន់កាប់កងទ័ពកាន់កាប់រដ្ឋាភិបាលអត់ហេតុអីបានជាអាកាចឯងមករោរឿងបបឆាំងអញ្ចឹងខ្ញុំថាអើយអញវាអត់បានទៅរោរឿងបបឆាំងសុបបីតែម្ដងណាទេនេះជុំវិញតែរឿងថ្មីថ្មី2ថ្ងៃនេះអញគ្រាន់តែឆ្ងល់ឆ្ងល់ថាអញ្ចេះអញអត់មានត្រូវការឲ្យបបឆាំងនឹងកែនកែនកងទ័ពទៅជួយច្បាំងឡាវទេអញក៏ដឹងដែរថាថាប៉ាឯងហ្នឹងវាគ្មានស្អីទេវាអត់មានទ័ពមានទីងអីត្រឹមត្រូវតាដឹងតាពួកឯងនៅកៅរដ្ឋាភិបាលអ្វីដែលអញឆ្ងល់អ្វីដែលតាឆ្ងល់ពូឆ្ងល់គឺហេតុអីក៏គ្មានចេញសេចក្តីថ្លែងការណ៍គ្រប់គ្រងរដ្ឋាភិបាលសោះអញ្ចឹងឬមួយក៏គ្រាន់តែកដាស់មកស្លឹកឯងអត់មានដែរថាតបមួយនគរតែចោះរាប់ម៉ឺនអ្នកឯងវាអត់មានអាវុធយុទ្ធភ័ណ្ឌឯងវាអត់មានគ្រាន់តែអត្ថបទមួយសរសេរបង្ហោះក្នុង Facebook ក៏អត់មានដែរមែនវានៅកន្លែងនេះខ្ញុំអត់បានទៅអំពាវនាវឲ្យអស់លោកទៅច្បាំងជាមួយកងទ័ពទេអត់បានទេអត់បានអំពាវនាវឲ្យអស់លោកឯងទៅយកទ្រូងលោកអស់លោកឯងទៅពាំងក្របនៅព្រំដែនក្បែរឡាវឡើយតែអ្វីដែលនិយាយពីម្សិលមិញរហូតមកដល់ថ្ងៃនេះអង្គប្រុសប្រាជ្ញរបស់យើងកំពុងតែដាក់ចងល់ថាហេតុអីបានជាគណៈបកប្រឆាំងម្នេចឡើយក៏នៅតែមិនទាន់ចេញសារអោអោសាទរចំពោះចំហតតាំងជាមួយនឹងសត្រូវឥឡូវនេះទល់នឹងម៉ោងនេះយើងទៅចរចាបានជោគជ័យទៀតក៏អត់មានឃើញទាន់មានចេញសារគាំទ្រអបអរសាទរដែលសម្ដេចហ៊ុនសែនបានណាមុខរាជរដ្ឋាភិបាលបានអញ្ជើញទៅណាចរចាដើម្បីឲ្យប្រទេសយើងមានសុខសន្តិភាព1 2 3អត់វាបែរជាចេញអត្ថបទនឹងវាប្រជាមកវិញណាវាមកចេះវាទៅទឹងងាងចេះវាថាហ៊ុនវាថាបងប្អូនកុំចាញ់បោកហ៊ុនសែនហ៊ុនសែនកំពុងតែរៀបចំឈុតឆាកដើម្បីបោកប្រាស់យកសិលឹកឆ្នោតពីបងប្អូនទេអញទៅយ៉ាងហ្នឹងចឹងហើយទើបថ្ងៃនេះយើងលើកពីរឿងហ្នឹងថាតើពួកអាថោកអស់នេះសំចាប់ជាប់គុកអត់
ថាវាមិនអបអរក៏ហីតែចោះវាមិនត្រឹមតែប៉ុណ្ណឹងវាចេញប្រឌិតព័ត៌មានប្រឌិតរឿងថាវាខ្លាចសកម្មជនរបស់វាឈប់បោះឆ្នោតឲ្យវាងាកមកគ្រប់គ្រងជីវភាពវិញណាវាទៅចេះដើម្បីតែផលប្រយោជន៍របស់ប៉ាវាមនាលអាឆ្កែប៉ប្រឆាំងទាំងឡាយទាំងអស់នោះមនាលអាអស់នោះសំនឹងដាក់ច្បាក់កវាអស់យកមកដាក់គុកវាបែរជាហ៊ានបំភ្លៃសាច់រឿងទៅទឹងងាងមកក្នុងពេលដែលប្រជាពលរដ្ឋខ្មែរមួយតកោនេះគេសប្បាយរីករាយហើយគេសាទរណាគេថាគេត្រៀមឲ្យស្រីហើយទាំងគេទាំងយើងទាំងអស់គ្នាត្រៀមឲ្យស្រីនៅសមរភូមិក្រោយថាឲ្យតែផ្ទុះសង្គ្រាមភឹងភ្លាមមានអ្វីដែលអាចជួយបានគឺជួយទាំងព្រមគ្នាជួយជាស្បៀងអាហារជួយជាស្មារតីជួយជាសក់បែបសពយ៉ាងកម្លាំងចិត្តកម្លាំងកាយមានអីត្រូវជួយជួយភ្លាមហើយពួកអាឆ្កែអនុវត្តវាឃើញបងប្អូនយើងត្រៀមមានបង្គីមានចបមានប៉ែលហើយយើងថតតែផុសបងប្អូននឹងវាថាមិនហ៎វាថាជាយោវាកងតបដែលមានតែចបហើយនឹងប៉ែលក៏បាយក្បាលថៃអាក្បាយក្បាលឡាយនឹងអាប៉ាំងសុខឿននេះនឹងអាចាំចាននេះអានេះវាអត់ដែរចូលសមរភូមិវាអត់ដឹងថាអាបកីហើយនឹងចប់នឹងប៉ែលនឹងយកទៅធ្វើអីហ៎លេងឋានណាបងប្អូនណាវាអត់ធ្លាប់ប្រយុទ្ធដូចយើងអាឆ្កែអានេះវាចាំតែរត់ចោលស្រុកវាអត់ដឹងថាតើជាបឋមមុនគេបងប្អូនថាមុននឹងបោះទីតាំងកន្លែងណាកន្លែងណាក៏គឺលេងឋាននឹងគឺមុនស៊ីបាយមុនអីទាំងអស់ជីកឲ្យហើយចាំនាំគ្នាស៊ីបាយមែនអត់បងប្អូនដែលធ្លាប់ចូលប្រយុទ្ធនៅលើសមរភូមិឃើញអាឆ្កែបកប្រឆាំងទាំងអស់នោះវាអត់ដឹងខ្ចោលអីផងនោះវាមកបង្អាក់វាមកបង្អាក់ឃើញមានបកីចុះយកបានបកីឲ្យម្នាក់មកគូមានប៉ែលមានចោកហើយកភ្លើងហើយរឿងផ្សេងតែសំខាន់ណាស់លេនឋានហើយវាមកបង្អាក់កងទ័ពយើងថាមានតែចោកហើយបកីហើយតែច្បាំងមួយឡាវអូយអាឆ្កែប្រឆាំងអស់នេះឥឡូវបងប្អូនណាដែលធ្លាប់មានបັດពិសោធន៍នៅលើសមរភូមិអ្វីដែលខ្ញុំលើកត្រឹមត្រូវអត់អតិភិបចម្បងគេបំផុតនៅពេលដែលទៅដល់ទីតាំងកន្លែងណាថាអូខេយើងរៀបចំកន្លែងហ្នឹងបងប្អូនណាមេបញ្ជាការអត់តាន់ឲ្យបាយអាបាយចាំស៊ីក្រោយហើយជីកចង់សេះសិនព្រោះអាហ្នឹងអាយុជីវិតជីកលេងឋានហើយចាំចូលទៅអង្គុយស៊ីបាយនៅក្នុងហ្នឹងហើយវាអត់យល់បងហ្នឹងវាអត់យល់សុបីតែអញ្ចឹងវាអត់យល់អានេះតោះចាក់វាយកប្រមូលក្បាលវាយកមកឲ្យធ្វើទាហាន8-10ខែបានវាដឹងថាអ្វីទៅដែលហៅថាសមរភូមិវាមិនតោះបង្អាប់កងទ័ពយើងថាមានតែចោមហើយបកីខ្ញុំឃើញគេថតមែនហើយវាយកថតហ្នឹងមកវាអត់ដឹងថាអាប៉ែចោមបកីហ្នឹងសំខាន់ជាអាវុធទៅទៀតអាវុធដែលស្ពាយទៅហ្នឹងអានឹងឬមួយទី2បងប្អូនជាបឋមគឺលេងឋានគាត់ថាដូរតែ100ម៉ែត្រទេទៅជីកទៀតដូរខ្លះគីឡូដីទៅជីកទៀតមុនគេបំផុតគឺលេងឋានតាមទៅអត់អាចកែអត់នឹងវាអត់ដែរចេះវាដែរចូលវាដែរចូលសមរភូមិមួយវាហើយវាផុសអូហើយអ្នកដែលអត់ដឹងខំបន្តមែនហ្នឹងមែនហ្នឹងកងតបក្រោមការដឹកនាំរបស់អាហ៊ុនសែនហ្នឹងអន់ណាអែអែអញ្ចឹងយកបកីទៅច្បាំងមួយបោះទេហ្មងមើលវានិយាយអូខ្ញុំឃើញការផុសបែបហ្នឹងខ្ញុំអាណិតបងប្អូនខ្មែរដែលគ្នាអត់ដឹងអីតែចាញ់បោកពួកវាការផុសរបស់វាអញ្ចឹងហើយបាទខ្ញុំចិត្តតែស្រែកកកកកកកបងថ្ងៃហ្នឹងបងប្អូនណាហ៎អីឡើយបងប្អូនពិចារណាមើលកុំអោយថាតាសបានចេះថាអ្នកអាទូចអញឆ្លងកាត់សង្គ្រាមច្រើនចំនួនហើយអញច្បាស់ណាអារឿងលេនឋានហ្នឹងហើយឯងទៅសួរទៅទាហានណានាយទាហានកូនទាហានណាដែលហានថាសម្ដីបើតាសបានហ្នឹងខុសឲ្យចេញមុខបើតតាំងមួយអញមកមែនទេបងប្អូនហើយវាហ៊ានបង្ហោះបង្អាប់កងទ័ពយើងត្រូវណាស់ខ្ញុំធ្លាប់ធ្វើទាហាននៅសមរភូមិមុខទៅអូខេហើយវាទៅថតបងប្អូនចូលក្នុង account អានេះបងប្អូនចាប់សូខ្ញុំ
ចូលមកអាចារ្យជនីវាផតហើយខ្ញុំវាខ្ពើបចូលទៅជ្រលក់មាត់មួយវាមិនដឹងខមមិនមិនទេខ្ញុំទុកចិត្តប្រមោទទាំងអស់មកខ្ញុំយកមកនិយាយចែកជូនបងប្អូនវិញតែ 100% គ្រប់ត្រឹម 100% អូខេវាមកបង្អាក់បកីយាយចោបអញថាអូឯងអត់ឯងអត់អាបកីចោបអាប៉ែលហ្នឹងហើយទៅអង្គុយស៊ីបាយហើយចាំទៅរោងគ្របគេបាញ់កណ្ដាលក្បាលបងភ្លឹងបងភ្លឹងមិនខាតទៅតែមានលេខឋានសំខាន់បំផុតគឺមានលេខឋានចាំដេកចាំដើរចាំអង្គុយអីគឺថានៅក្នុងលេខឋានហ្នឹងឯងតែហ៊ានអញ្ចឹងហើយវាមើងងាយអាបកីយើងបងប្អូនអូហើយវាជេរវាឌីលវាថ្មេះគេថាមកកងតបខ្មែរអាក់អាក់សមត្ថភាពគ្រប់គ្រង30 40ឆ្នាំមកកងតបធន់នឹងឯងមើលវាអញ្ចឹងឯងបងប្អូនណាគីអាពូនងអាក្រក់ណាស់ណាបងប្អូនណាអាក្រក់ណាខ្ញុំខមមិនពួកអាចកែបរទេសហើយពូខ្ញុំខមមិនពួកអូខេអូខេលេនឋានបានអូខេវាអត់ដឹងថាត្រង់ស្អីនឹងសំខាន់ប៉ុន្មានសម្រាប់ជីវិតកងតបវាណាមុនគេបំផុតបងប្អូនយើងពីកាពះឃ្លានបាយយ៉ាងម៉េចក៏ដោយមេវិជាការគឺប្រាក់វឹកហាត់ចឹងមកគឺថាជប់កន្លែងណាមុននឹងដេកឬមួយក៏មុននឹងស៊ីបាយឃ្លានយ៉ាងម៉េចក៏ដោយទុកបាយសិនម្ដងជីកលេខឋានសិនជីកឲ្យបានជីកមិនតាន់ដល់ជម្រៅជីកទៀតជីកតដល់ជម្រៅមួយស្តង់ដាដែលហៅថាលេខឋានអូខេហូបបាយចុះសម្រាប់ហូបបាយចុះវាសំខាន់ណាស់ណាហើយវាមកនិយាយទៅកប៉េះឡេះវាថាយកបាននឹងស្រីថាមិនបានណាវាអត់នឹងខ្ចោលអាពួកនេះដឹងតែលហើយវាអត់នឹងខ្ចោលបបពីទីណាដឹងអើដឹងតែលហើយទៅសួរថាហើយខ្ចោលបបពីទីណាអត់ដឹងហងហើយថាឲ្យពួកអាចឹងចឹងមកដឹកនាំប្រទេសបងប្អូនគិតមើលជួយប្រជាណាតិចទៅចងកបាត់កមក2018ពួកអាប្រភេទភ្លឺភ្លឺចឹងហ៎វាចងកបាត់កមកដឹកនាំប្រទេសហ៎អាចនឹងខ្ចោលអីសោះចឹងហ៎ហើយបងប្អូនសុខចិត្តអត់ល្មមណាបងប្អូនណានិយាយត្រង់ហ្មងមែនណាតើអត់អីទេបងប្អូនជឿក៏ជឿមិនជឿក៏យកទៅគិតពិចារណាទៅណាក្បួយក្បួយណាលេខឋានសំខាន់ណាស់បាទបាទបាទអញ្ចឹងបងប្អូនណាអរគុណច្រើនណាមានសិតតែមានអ្នកដែលមានបទពិសោធន៍ស្គាល់តម្លៃនៃលេខឋានហើយដល់ហើយវាមកបង្អាប់ឃើញយើងចែកចោបចែកបគីទៅហើយថតតម្ងជួយអញ្ចឹងឃើញមែនខ្ញុំឃើញរូបមានចោបមានបគីហើយមានប៉ែលទៀតហើយកែប៉ុណ្ណឹងមានសម្ភារៈផ្សេងៗទៀតតែក៏តែដែលវារូបភាពដែលលេចធ្លោជាងគេគឺបគីហើយយកទៅសម្បោភូមិមកតាបគីទាំងឯងជីកជីកលេខឋានលឿនណាបងប្អូនណាឧទាហរណ៍ដីខ្លះយើងកាត់ដីកាត់បញ្ចប់ចឹងទៅវារាយបាយយើងកោះឡើងអត់រួចទេតែបើយើងកាយដាក់បគីយើងលើកជាក់ឃើញហ៎វាលឿនមែនយកបគីយកទៅវាប្រងយើងមិនវាអត់យល់ហើយបើយ៉ាប់ឲ្យអត់យល់ហ្នឹងយ៉ាប់ហ្មងហើយវាអត់ដឹងពីសោតនៅលើសមរភូមិបាទអូខេណាបងប្អូនហើយបើធ្វើបើចេញតែច្បាំងហើយអត់ហើយអត់បានគិតពីរឿងលេខឋានស្មើនឹងយកជីវិតយកក្បាលឯងហ្នឹងឲ្យយកទៅឲ្យគេបាញ់ឲ្យធ្លុះទេបារាំងហើយត្រាំសេក្បាលលេខឋានអូខេបាទអូខេវាចឹងបានថាអាកូនអើយហើយមិនជឿចាស់ឆ្លាស់ដៃធេងណាអូនស្ដាប់ចាស់ទៅគង់មានថ្ងៃតិចម្ដងបន្តិចម្ដងក៏គង់ទៅយល់ណាតម្លៃនៃជីវិតខ្ញុំធ្លាប់ក្មេងតែឯងអត់ធ្លាប់ចាស់ទេមែនទេបងប្អូនខ្ញុំធ្លាប់ក្មេងធ្លាប់យុវវ័យធ្លាប់បញ្ចឹមវ័យឥឡូវវ័យចំណាស់ហើយតែឯងអត់ដែលស្គាល់ចាស់មិនផងណាអត់ដែលទេមែនទេហើយឯងក៏មិនជឿអញចាស់អញចាស់ប្រាប់ហើយឯងយកទៅគិតទៅអ្វីដែលឯងគិតថាវាត្រឹមត្រូវសំរុំក៏យកមកដាក់នឹងគួរទៅអ្វីដែលឯងទើសខ្លាំងពេកអូខេប្រមូលទុកម្ដុំប្រាក់អំបិលទុកចាំងាលពឹសលើកយកអានឹងមកគិតឡើងវិញចុះបើថ្ងៃណាវាទៅណេអូខេគ្រាន់តែប៉ុណ្ណឹងចាអូខេអរគុណច្រើនណាបងប្អូនណាដោយថ្ងៃនេះខ្ញុំចង់បញ្ចប់រឿងនឹងដោយខ្លីៗហើយខ្ញុំសង្ឃឹមថាបងប្អូនចាំផ្ទៀងមើលណាសង្ឃឹមថាស្អែកទាំងស្អែកនឹងមាន
អ្នកច្បាប់ណានឹងចេញប្រតិកម្មជាមួយនឹងការបង្ហោះចេញនៅភាសាលាពណ៌របស់ពួកប្រឆាំងនេះហើយប្រតិកម្មតែខ្ញុំសូមផ្ដាំថាសូមមានចំណាត់ការផងកុំមានតែប្រតិកម្មចោលអីទៅគុកខ្លះខ្លះទៅអាអ្នកខមមិនអាអ្នកខមមិនក៏ចាប់ដាក់គុកដែរពួកឯងខមមិនថាអញ្ចឹងឯងខមមិនថាហ៊ុនសែនជាអ្នករៀបចំឆាកហ្នឹងអាខមមិនហើយនឹងអាប្រហោះមានឥទ្ធិពលមានតម្លៃដូចគ្នាណាបងប្អូនណាអត់មើលងាយការខមមិនបានទេខមមិនគ្រាន់តែខមមិនសោះអាចាប់គុកដែរទីពួកតោះនឹងមិនតោះធម្មតាដូចខ្ញុំនិយាយអញ្ចឹងចោតប្រទេសខ្មែរមួយទាំងមូលចោតហ៊ុនសែនជាប្រមុខរដ្ឋាភិបាលមួយទាំងមូលទៅខົບខិតជាមួយនឹងប្រទេសយួនខົບខិតជាមួយនឹងប្រទេសឡាវអាយ៉ាមិនស្រួលទេក្រំតែឯងផុសហ្នឹងណាក្រំតែឯងខមមិនហ្នឹងគឺប៉ះពាល់3ប្រទេសវាមិនសមាញ់ពេកទេមែនអត់បងប្អូននាទីចុងក្រោយនេះដើម្បីជម្រាបលៀបលាគ្នាថ្ងៃនេះអត់មានបတ်ចម្រៀងទេព្រោះវាមកលក្ខិលក្ខៈពេកបងប្អូនអើយវាស្ទះចរាចរណ៍មិនដឹងយ៉ាងម៉េចសៅនឹងនិយាយពីណែនប៉ែសហ្មងសិតតឡានហើយម៉ូតូរៀងរាល់សៅរៀងរាល់អាទិត្យមិនដែលស្ទះចឹងឯងម្ដងនេះគឺណែនប៉ែសហ្មងពីអ្នកពលាងទី9ឡើងនិយាយហ្មងបើកឡានដេក10គីឡូសោះចាយពេល2ម៉ោង2អ្នកពលាងទី9ងាយមិញអូខេឯកំភៃគេមិនចាប់5 10លានអ្នកដាក់ទេពួកឯងហ្នឹងវាមានតែគ្នាតែ4ចាស់ពួកឯងតែ2 3អ្នកហ្នឹងស្ងាត់ឈឹងហើយឯងក៏មកយកប្រជាពលរដ្ឋ15លានអ្នកហ្នឹងចង់ឲ្យក្តោឯងហ្នឹងកំដៅហើយខ្ជិលខ្ពើមខមមិនបើឯងបើឯងមានពលរដ្ឋខ្មែរ5 10លានអ្នកមែនណាឯងដឹកនាំប្រទេសយូរហើយអាទូចខ្មាស់គេផងអាមួយខមមិនខាងលើបាញ់ឈ្មោះស្អីឯនោះមើលបងប្អូនឃើញអត់នេះអានេះនេះស្អីគេនេះអីស្អីចាញ់សុភាពស្អីគេនេះមិនតន់អស់ធំមកនោះអាចាញ់សុភាពនោះវាថាចាក់5 10លានហ្មងហើយអីអាស្វាពួកឯងនឹងមានសមាជិក5 10លានណាបើឯងមានមនុស្ស5 10លានគ្រប់គ្រងប៉ះឯងណាឯងដឹកនាំប្រទេសយូរហើយណាអាចាញ់សុភាពនោះចាប់បានចាប់ទៅ5 10លានអាអាចចេះយកពលរដ្ឋខ្វែយកមកលៀបពណ៌ទៀតអាចឹងចឹងសំចាក់ជាប់គុកមុនគេនេះអាចារ្យនេះអាណានេះណារីសវណ្ណអូខេគាត់និយាយថាឲ្យខ្ញុំយកអញទៅទៅលៀបជាមួយឯងអាថោកសំមុខសុំខមមិនថាតើក្នុងការគិតរបស់បងប្អូនគួរតែសំណូមពរឲ្យរដ្ឋាភិបាលឲ្យអ្នកច្បាប់ឲ្យសមត្ថកិច្ចត្រូវតែចាត់ការពួកអភិបាលសង្គមនេះឲ្យខានតែបានមែនដែរឬទេបើឯកភាពក្នុងសំណុំពរនេះសូមជួយខមមិនថាអូខេជាកិច្ចបង្ហើយនៃកម្មវិធីជាកិច្ចបញ្ចប់តោះបងប្អូនឯកភាពថាត្រូវតែចាត់ការពួកអាខ្មែរប្រឆាំងមួយចំណិតទុចដែលចូលចិត្តបំពុលបញ្ហាហ្នឹងគេផ្អើលមកនគរវាថាហ៊ុនសែនជាអ្នករៀបចំឆាកហ្នឹងឯងកុំជឿបងប្អូនហ៊ុនសែនបោកប្រាស់បងប្អូនឯងណាឆែក profile ទៀតណា copy បញ្ជូនទៅពលាគេចេះរយពួកអា comment ក្នុងហ្នឹងដាក់ភ្លើភ្លើបងប្អូនដាក់វាទៅទោះ comment ហើយនឹងទោះផុសដូចគ្នាពួកអាហ្នឹងវាឃើញក្នុង Facebook ដូចគ្នាយ៉ាងណាតែតាតាសវណ្ណអត់ប្រាប់ម៉ោងនេះពេលនេះបងប្អូនចាំមើលបើមិនស្អែកកាន់ស្អែកឃើញហ្នឹងបងប្អូនជួយខមមិនមកសំរុំនឹងអូខេអត់សំរុំនឹងចាត់ការពួកអត់នឹងចេញអត់ធុញពេកស្គិញវាមកហើយសួរថាឥឡូវចាត់ការឲ្យបានអត់ពួកឯងនៅអាមេរិកដូចខ្ញុំនិយាយចឹងណាអស់លោកទូតនៅបរទេសបើបានមើលលោកដឹងច្បាស់ជាងខ្ញុំ
ជួយខមមិនបន្តិចមកថាអស់លោកអាចធ្វើបានអត់អាចចាប់ពួកអាខ្មែរនៅបរទេសនឹងយកទៅញាត់គុកនៅបរទេសបានអត់មិនបាច់មិនញាត់គុកព្រៃសមពេញទេរបស់ខ្លែងប៉ោះហោះហើយនៅស្ទេតណាញាត់គុកស្ទេតនឹងទៅបានអត់ពួកច្រើនណាបងប្អូនបងប្អូនឆែកមើលការផុសក្នុងពេញមួយថ្ងៃហ្នឹងម្សិលមិញយប់ហើយនៅថ្ងៃហ្នឹងពេញមួយថ្ងៃវាផុសព្រមគ្នាបងវាថាហ៊ុនសែនអ្នកប្រឌិតរឿងហ្នឹងឡើងរួមដៃគ្នាជាមួយយួនហើយនឹងជាមួយឡាវដើម្បីបោកប្រាស់សិលឹកឆ្នោតប្រជាពលរដ្ឋដណ្ដើមយកជ័យជំនះឆ្នាំ2018សួរសួរហ្នឹងណាវាយកលេសហ្នឹងបែបទៅចាញ់2018វាយកលេសហ្នឹងឡាំប៉ាធ្វើបាតកម្មទៀតវាថាដោយសារហ៊ុនសែនហ្នឹងប្រើល្បិចអញ្ចឹងទៅធ្វើឲ្យវាបាក់សិលឹកឆ្នោតពលរដ្ឋលែងបោះឆ្នោតឲ្យវាយកឡាំប៉ាអញ្ចឹងទៀតចេះថាហីសើយតោះបងប្អូនខមមិនមក Cannot in USA អូខេមូលហេតុអីណាហេតុអីក៏ចាត់ការអត់បានស្ថានទូតប្រដឹងអត់បានដែរអូទីហោថាឥឡូវអាឆាំឆានីវានៅប្រទេសណាអញ្ចឹងហើយស្ថានទូតនៅប្រទេសហ្នឹងហើយដូចជាអាស្អីអារាជបណ្ឌិតអសូរកាយវានៅអាមេរិកនៅ state អីមួយអញ្ចឹងស្ថានទូតប្រចាំនៅអាមេរិកហ្នឹងដាក់ពាក្យប្តឹងទៅទៅ FBI ទៅឲ្យចាប់អាហ្នឹងទៅមិនដែរមិនឃើញបងប្អូនមិនគាត់ខមមិនគាត់ថា USA ចាប់អត់បានមិនយ៉ាងខ្ញុំអត់សូវចេះច្បាស់ពីណាបងប្អូនណារឿងនៅក្រៅប្រទេសហ្នឹងគឺអត់ចេះព្រោះអត់ធ្លាប់រត់ចោលស្រុកធ្លាប់នៅទាំងគៀមឆ្អឹងនឹងស្រុកហ្នឹងខំស្បៅនៅស្រុកហ្នឹងធ្វើឆ្កែធ្វើឆ្មាក៏នៅតែចាំនគរនេះដែរតាំងពីកើតងាមក60 supply ឆ្នាំគឺនៅតែក្នុងស្រុកខ្មែរហ្នឹងឯងអញ្ចឹងបើគេចូលសាជាតិហើយមិនអាចធ្វើបានហេតុអីហេតុអីណែឯងសាជាតិបរទេសខ្ញុំមិនខ្វល់រឿងឯងចូលសាជាតិឬមិនចូលមិនមែនជាខ្មែរឬខ្មែរទៀតជនបរទេសក៏ដោយដែលហ៊ានប្រឌិតរឿងប៉ះពាល់ដល់ប្រទេសរបស់ខ្ញុំហេតុអីក៏ខ្ញុំគ្មានសិទ្ធិប្តឹងអ្នកឯងសុំសួរតិចបើអញ្ចឹងខ្ញុំអាចចេញវីដេអូមួយជាស្ដេចថៃបានដែរសួរតិចមើលបងប្អូនបងប្អូនដែលខមមិនបាញ់មិញថាយើងជាជនបរទេសណាយើងចង់ថាមិនក៏បានដែរអញ្ចឹងឥឡូវខ្ញុំអាចចេញជាសារស្អីមួយចោតប្រកាន់អាត្រាំបានណាខ្ញុំអាចនិយាយហ្មងសូមបងប្អូនជឿខ្ញុំអាត្រាំនឹងគឺជាស្អីណាអញ្ចឹងប្រមាណអញ្ចឹងទៅបានណាគេឲ្យជាមួយខ្លួនណាអាមេរិកឲ្យជាមួយខ្លួនអត់ស្ថានទូតអាមេរិកនេះអាចចង់បានសួរហ្នឹងលោកណាខ្ញុំមិនចេះច្បាប់តែលោកជួយប្រាប់ផងណាចេះវាអត់ចេះទេកំងស៊ូហ្នឹងហ៎វាអត់ទាន់ឃើញមានអ្នកច្បាប់ណាមួយចេញមកឲ្យច្បាស់សោះណាហ៎លោកចនមីលៀនដូចជាឈ្មោះហ្នឹងតំណងសំនៅស្រុកក្រៅអូខេណាអូខេមិនកាលមុនថៃអាមេរិកគេស្ដេចថៃជាប់គុកមិនចង់មានណាជនជាតិបរទេសគេស្ដេចថៃគុកគេប្តឹងគុកតែលេងសោយអាម៉ែកហ៎មើលចង់បានយូរហើយអាពួកបំពល់សង្គមហ្នឹងអាហ្នឹងឯងយើងឥឡូវកំពុងតែសនោពណ៌ថាបានពិនិត្យអង្គច្បាប់ឡើងវិញមើលធ្វើបានអត់ពួកឥឡូវនេះវាកំពុងតែប្រមាថមិនមែនសាមញ្ញពេកទេប៉ះពាល់ម្ដង3ប្រទេសអូ is protect okay the people only in countryឯគេបងប្អូនជួយផងជួយប្រែផងនេះ Serve people only in country ស្រេចថៃប៉ះមិនបានទេកុំច្រឡំអានោះអីខ្ញុំចង់និយាយខ្ញុំលោកតាអាល់ហ្វាកុំសំរឿងច្រើនពេកអត់សំរឿងទេអាតាអាល់ហ្វាចាស់ឲ្យភ្លឺទេអត់ចេះស្ដាប់ហ៎ចាយភ្លឺអញ្ចឹងអានោះគេមានហៅសំរឿងទេគេហៅថាចាប់ពួកឯងដាក់គុកអានឹងក៏អត់សមរឿងឯងធ្វើខុសដាក់គុកទៅមិនហៅសមរឿងអញ្ចឹង
អញ្ចឹងគុកគុកកន្លែងសំរឿងអញ្ចឹងអញ្ចឹងនៅអាមេរិកនៅអូស្ត្រាលីអីអត់មានគុកអីហ៎ញ៉ាំតែអាល់ហ្វាសួស្តីអើយនិយាយលេងឯងមែនល្បងសុខសប្បាយទេហើយនៅស្រុកក្រៅហ្នឹងចៃចម្លែកច្បាប់ទៅលាប់ឲ្យអ្នកខ្មែរក្នុងស្រុកដឹងផងមើលតាអាល់ហ្វាឯងនៅស្រុកក្រៅហ្នឹងវាយូរឆ្នាំពេកហើយដឹងអត់មានអ្នកសាសងអីណាទៀតអើយមើលស្ដាប់ទៅមើលហ្អាឡូហ្អាឡូហ្អាឡូមករួចបាត់ទៅអូយល់យល់យល់ឡើងណាឃើញណាឃើញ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 នេះហ្នឹងឃើញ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 ដែរឃើញដែរឃើញខ្ញុំឃើញព័ត៌មានហ្នឹងដែរអឺអរគុណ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 អាដឹងដឹងអរគុណច្រើនហ្នឹងហើយហ្នឹងហើយខ្ញុំបាទមានប្រិយមិត្តមួយបើគាត់ខលមកមិញគាត់ថាបងតាក់ទងនឹងរឿងបងឯងនិយាយហ្នឹងណាវៀតណាមបានតាមចាប់ជនមន្ត្រីរបស់គាត់ពុករលួយជាង200លានដុល្លារ